បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមយូធូបជាទីគ្រប់និងជាទីមេត្រីក្នុងគណៈពេលនេះដែលខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាអបអរសាទរសំណាង Elena ត្រៀមកាន់ទង់ជាតិខ្មែរចូលរួមប្រកួតកម្មវិធី បាទមុនចូលដល់ក្រុមសាននៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច គួរឲ្យសរសើរទីផងថ្មីៗនេះសំណាងអេលីណាបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ចូលរួមកម្មវិធីលំដាប់ថ្នាក់ពិភពលោកមីសយូនីវើសដែលមានបេក្ខជនមកពីបណ្ដាប្រទេសផ្សេងៗទៀតយ៉ាងច្រើនជាមួយគ្នានេះដែរកាលពីយប់មិញសំណាងអេលីណាបានបង្ហាញខ្លួននៅឯអាកាសយានដ្ឋានភ្នំពេញដើម្បីចាកចេញពីប្រទេសកំណើត កាន់ទង់ជាតិខ្មែរទៅបង្ហាញនៅលើឆាកអន្តរជាតិដ៏ធំនេះនៅប្រទេសអាមេរិកចំពោះការចាកចេញទៅប្រឡងប្រជែងនេះដែរមានក្រុមគ្រួសារនិងហ្វ្រេនរបស់តារាស្រីរូបនេះជាច្រើនអ្នកចាំជូនដំណើរនិងជឿជាក់ថាសំណាងអេលីណានឹងព្យាយាមឲ្យអស់ពីសមត្ថភាពលើឆាកអន្តរជាតិដើម្បីនាំមុខមាត់ដល់ប្រទេសកម្ពុជាផងដែរ បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា